Hi, good morning, guys. I'm going to read the Cambodian Khmer news this morning for you again in Khmer. So this is related to the judge is still, you know, put the opposition leader Khom Sukha in jail. Okay, the Tulaka Samrat Banto Khom Khluon Lok Khom Sukha Pramuy Khai Tit. Tuoh Mien Ka Tutul Som Tau Phia Ba Chung Ngư. បន្ទាប់ពីបានធ្វើការសាកសួរចិត្តពេញមួយថ្ងៃនៅពន្ធនាគារត្រពាំងផ្លុងលោកគីរិទ្ធីចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញបានសម្រេចបន្តឃុំខ្លួនលោកកំសុខានៅក្នុងពន្ធនាគាររយៈពេល 6 ខែបន្តទៀតបាទទោះបីជាលោកសុខានិងក្រុមមេធាវីរបស់លោកបានទទួលសុំនៅក្រៅឃុំដើម្បីអាចទៅព្យាបាលជំងឺសម្ពាធឈាមឡើងខ្ពស់និងជំងឺផ្សេងៗទៀត ដែលកំពុងតែញោមញីសុខភាពរបស់អតីតមេដឹកនាំគណៈបកប្រឆាំងរូបនេះឲ្យធ្លាក់ចុះទ្រុឌទ្រោមយ៉ាងណាក៏ដោយការពីម្សិលមិញលោកគីរិទ្ធីចៅក្រមស៊ើបសួរសាលាដំបងរាជធានីបានធ្វើដំណើរទៅសាកសួរលោកកំសុខានៅពន្ធនាគារត្រពាំងផ្លុងនិងបានសម្រេចបន្តឃុំខ្លួនលោកសុខា 6 ខែទៀតរងចាំការបញ្ចប់ការស៊ើបអង្កេតរបស់ចៅក្រមស៊ើប នេះបើតាមការបញ្ជាក់របស់លោកលីសុផាណាអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញដោយមិនបានបញ្ជាក់ពីមូលហេតុលម្អិតលោកសុផាណាបានថ្លែងថាក្រោយពីបញ្ចប់កិច្ចនីតិវិធីក្នុងការសាកសួរនិងពិភាក្សាដេញដោលចំពោះមុខចៅក្រមស៊ើបសួរបានសម្រេចពន្យាពេលឃុំខ្លួនជន ត្រូវចោតដើម្បីបន្តកិច្ចស៊ើបសួរលោកស្រីមេងសុភារីមេធាវីម្នាក់ក្នុងចំណោមប្រាំមួយនាក់ដែលមានវត្តមាននៅសវនាការសាកសួរម្សិលមិញបញ្ជាក់ថាចៅក្រមសម្រេចពញាឃុំខ្លួនដោយសារស៊ើបអង្កេតមិនទាន់ចប់លោកស្រីថ្លែងក្រោយការសាកសួរថាការសាកសួរបានបញ្ចប់នៅម៉ោង ប្រហែល3រសៀលហើយចៅក្រមស៊ើបសួរបានសម្រេចថាឃុំខ្លួនលោកសុខា6 ខែទៀត យើងមិនចង់ឲ្យមានការពន្យាពេលនៃការឃុំខ្លួនបន្តទៀតទេដោយសារមូលហេតុសុខភាពរបស់គាត់ជាចម្បងដោយសារគាត់មានបញ្ហាឆ្អឹងគៀបលើសរសៃដែលត្រូវការវះកាត់និងព្យាបាលគាត់គឺចៅក្រមនិយាយថាការស៊ើបអង្កេតមិនទាន់មូលស្របពេលជាមួយការពន្យាពេលឃុំខ្លួននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីម្សិលមិញ ថ្លែងបែបឌឺដងដោយមិនបញ្ចេញឈ្មោះថាពេលនេះប្រជាជនមិនបានគិតថាអាណាចូលគុកអាណានៅក្រៅគុកឬបាក់ណាដែលត្រូវបានរំលាយនោះទេសេចក្តីត្រូវការពិតប្រាកដគាត់ត្រូវការរកស៊ីធ្វើស្រែធ្វើចំការលក់ទំនិញនិងកម្មករធ្វើការតាមរោងចក្រលោកបានថ្លែងដូច្នេះនៅក្នុងពិធីសម្ពោធសមិទ្ធផលនានាក្នុង វត្តឈូកបាក្នុងខណ្ឌប្រៃភ្នៅលោកថាលោកនឹងមិនលើកលែងទោសជាលើកទី2ឡើយទីលើកទី3ឡើយលោកបន្តថាហើយអ្នកដែលជាប់គុករួចហើយក៏សុំក៏កុំសង្ឃឹមថាមានការលើកលែងទោសពីហ៊ុនសែននៅលើកទី3ឲ្យសោះលោកស្រីមេសុភាវីបានឲ្យដឹងថាការសាកសួរលោកសុខាពីម្សិលមិញ ធ្វើឡើងចាប់ពីម៉ោង9ព្រឹករហូតដល់ថ្ងៃត្រង់រួចបន្តនៅម៉ោង2ដល់ម៉ោងជាង3រសៀលការសាកសួរដេញដោលគឺពាក់ព័ន្ធតែនឹងការពន្យាការឃុំខ្លួនប៉ុណ្ណោះដោយមិនមានពាក់ព័ន្ធនឹងអង្គហេតុរឿងក្បត់ជាទេដោយសារតែលោកសុខាបានសុំសិទ្ធិមិនឆ្លើយព្រោះចៅក្រមធ្លាប់បានសួរករណីនេះរួចហើយលោកស្រីថ្លែងថាលោកកំសុខាបានទាមទារសុំកុំឲ្យ មានការឃុំខ្លួនគាត់ចង់មានឱកាសទៅព្យាបាលជំងឺទទួលការវះកាត់តាមវិជ្ជាបញ្ជារបស់គ្រូពេទ្យនៅសង្ហបុរីព្រោះអាការៈរបស់គាត់គាត់មានការព្រួយបារម្ភថាកាន់តែវិវត្តធ្ងន់ធ្ងរឡើងបើមិនមានការព្យាបាលត្រឹមត្រូវណាមួយបើតាមលោកស្រីសុភារីលោកសុខ
ទុកសុខាមានបញ្ហាក្នុងការសម្រាកសម្ពាធឈាមឡើងខ្ពស់ឡើងជាតិស្ករហើយមានការឈឺចាប់ឆ្អឹងគៀបលើសរសៃផងលោកស្រីថ្លែងថាក្រុមមេធាវីធ្វើការប្តឹងទោសការសម្រេចនេះទៅសភាស៊ើបសួរសាលាឧត្តរដើម្បីធ្វើការពិនិត្យលើសេចក្តីសម្រេចនេះឡើងវិញលោកស្រីមេធាវីបន្តថាលោកសុខាប្រាជ្ញាមិនរត់គេចខ្លួនទេបើសិនជាតុលាការអនុញ្ញាតឲ្យលោកនៅក្រៅឃុំជារឿយៗគាត់បានប្រាប់មកយើងខ្ញុំថាមេធាវីថាកុំថាឡើយថាគាត់រត់គេចសូម្បីឲ្យគាត់គេចផងក៏គាត់នៅតែមិនគិតទៅណាចោលមាតុភូមិនិងប្រជាពលរដ្ឋខ្មែរដែរលើភាកជើងចាស់ពីររូបយល់ឃើញថាករណីលោកសុខាទំនងជាមិនមានការកាត់ទោសនៅមុនការបោះឆ្នោតនៅខែកក្កដាខាងមុខនេះទេដោយសាររដ្ឋាភិបាលមានការបារម្ភចំពោះការប៉ះពាល់ដល់លទ្ធផលនៃការបោះឆ្នោតឬមានការតវ៉ាពីអតីតអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិលោកបណ្ឌិតឡាវមុងហៃនិយាយថាការចាប់ខ្លួនលោកកឹមសុខានិងការចោទប្រកាន់គាត់ដែលជាវិធានការខ្លាំងបំផុតប្រឆាំងនឹងគណៈបក្សប្រឆាំងនោះគឺធ្វើឡើងក្នុងគោលបំណងកាត់ក្បាលនិងរំលាយគណៈបក្សសង្គ្រោះជាតិចោលដូច្នេះបូករួមនឹងការចោទប្រកាន់លើរូបគាត់នេះគាត់នឹងត្រូវបានគេបន្តឃុំខ្លួនដើម្បីធានាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនៅតែគ្មានអ្នកដឹកនាំសមនាការទំនងជាមិនធ្វើឡើងនៅក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រទេព្រោះការកាត់ទុំមុនអាចប្រមូលសកម្មជននិងអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិដើម្បីប្រឆាំងនឹងរដ្ឋាភិបាលការឃុំខ្លួនរហូតដល់ក្រោយពេលបោះឆ្នោតនឹងធ្វើឲ្យខូចភាពស្របច្បាប់នៃការបោះឆ្នោតប៉ុន្តែលោកយល់ថាបើមានការកាត់ទោសក្រោយពេលបោះឆ្នោតវិញនោះនឹងមិនមានការប៉ះពាល់ដល់ផលនៃការបោះឆ្នោតទេចំណែកលោកមេនីទៅភាពម្នាក់ទៀតយល់ថាលោកសុខានៅពេលនេះប្រៀបដូចជាចំណាប់ខ្មាំងខណៈដែលលោកសំរងស៊ីបន្តវាយប្រហារដោយពាក្យសម្ដីលើលោកនាយករដ្ឋមន្ត្រីដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីឆ្លើយតបយ៉ាងធ្ងន់ធ្ងរលោកមេនីបន្តថាឥឡូវនេះមកខាងគេថាច្បាស់មកខាងទៀតគេថាជារឿងនយោបាយខ្ញុំមើលឃើញថាករណីនេះជាចំណាប់ខ្មាំងមួយព្រោះឥឡូវនេះសម្ពាធអន្តរជាតិចេះតែរុញទៅមុខហើយរដ្ឋាភិបាលកំពុងចាំមើលលោកបន្តថាស្ថានភាពនយោបាយនឹងវិវត្តទៅជាយ៉ាងណាក៏អាចអាស្រ័យលើការកាត់ទោសនេះដែរការកាត់ទោសមុនការបោះឆ្នោតឬក្រោយមិនសំខាន់ទេសំខាន់គឺលក្ខខណ្ឌនៃការដាក់ទោសតាន់បើថាគាត់អត់ខុសទេនោះស្ថានភាពនឹងធូរស្រាលវិញលោកស្រីមូសុខូអតីតអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយបានថ្លែងថាតុលាការមិនគូបន្តសាកសួរលោកសុខានៅក្នុងបណ្ឌនីយគេទេគឺពីព្រោះវាមិនស្របទៅតាមគោលការណ៍សវនាការដោយយុត្តិធម៌លោកស្រីនិយាយថានេះវាខុសពីក្រមសីលធម៌ហើយនឹងការជម្រះទោសដោយយុទ្ធធរជាពិសេសនៅពេលដែលគាត់មានជំងឺហើយគាត់បដិញ្ញាសហការជាមួយអាជ្ញាធរលោកស្រីនិយាយថាបើទោះបីជាលោកនាយរដ្ឋមន្ត្រីនិយាយថានឹងមិនមានការលើកលែងទោសក៏ដោយអ្វីៗអាចកើតឡើងដោយឥតព្រៀងទុកលោកស្រីបានបញ្ជាក់ថាតុលាការនេះជារឿងកំ plaign និងជាការចំអកឡកលើយទៅលើយុទ្ធធរហើយលោកហ៊ុនសែនអាចឲ្យតុលាការដោះលែងគាត់បានអ្វីៗអាចកើតឡើងថ្ងៃស្អែកសប្តាហ៍ក្រោយឬខែក្រោយលោកស្រីទាមទារឲ្យមានការដោះលែងលោកសុខានិងអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតក្នុងពេលវេលាគ្រប់គ្រាន់សូមអរគុណ